Iku liar du wa ga le. ឲ្យអត់លុយហ្នឹងឲ្យអត់ ឲ្យតា លុយប្រាក់ខែត្រូវឲ្យខ្ញុំសុំមកមកមកធ្វើធ្វើដូចខ្ញុំនឹងស្អីហី មកចង់ធ្វើតាមវីដេអូគេតា អត់មានមកលេងសើចតាមវីដេអូស្អីទេមកចូលក្បាលឡើងងាកចង់ងាកឡើងស្លែវណៃអស់ហើយយកយកឲ្យខ្ញុំតបាក់លុយដូចឆ្កែអី ឲ្យចុះប្តីប្រពន្ធគាត់ធ្វើលេងជាមួយគ្នាកំសាន្តជាមួយនេះឲ្យសบายសบายថៃអូន ខ្ញុំមកលេងជាមួយហ៎ មកលេងមកតិចទៀតហ៎ បាច់ទេខ្ញុំឈប់យកហ្មង នឹងនិយាយលេងទៅយកណា បាច់ យកទៅ មិនយកខ្ញុំមិនយក ចាត់តាអត់លុយមួយរៀលឡើយហើ ខ្ញុំ យ ស្មានថាលុយប៉ុណ្្នឹងណាចង់បវលក្បាលខ្ញុំធ្វើអីក៏បានខ្ញុំប្រពន្ធណាមិនស្រីទេ អត់លុយទិញម្ហូបឡើយវ៉ាយ ទៅមិនអត់តែខ្ញុំណាកូនក៏អត់ឯងក៏អត់លេងសើចច្រើនបងបានលុយម្ដងម្ដងនិយាយតាមតាមបបាក់តាមអីដូចឆ្កែហ្នឹង មិនធ្វើទេលេងទេតើណា ខ្ញុំយកខ្ញុំឈប់យកខ្ញុំគិតថាលុយឯងប៉ុណ្ណឹងអស់ចាស្មីសមត្ថភាពប៉ុនខ្ញុំខ្ញុំមកលុយមិនបានអីជួយ ឯងណាអូនទៅយកទៅគុំខឹងប្តី ខ្ញុំប្រាប់ថាខ្ញុំមិនយកគឺមិនយកខ្ញុំអត់ចេះនិយាយតប៉ែងឯង ជួអា នេះមិនមិនចឹងខ្ញុំថាអត់យកណាប្រឡែងខ្ញុំប្រឡែងខ្ញុំ អូន ប្រឡែងមើលខ្ញុំសួរប្រឡែងមិនប្រឡែងហ៎ខ្ញុំសួរប្រឡែងមិនប្រឡែង អូនអូន ត្រូវគេ ខ្ញុំមិនហើយនឹងអូនអូនមិនបានវាយប្រពន្ធខ្ញុំអញ្ចឹង អត់អត់អត់ខ្ញុំទៅដៃតា ចេតនា ឡាញ់អូយអូនដាច់ខ្យល់ស្លាប់ឥឡូវហើយសម្លាញ់ចិត្តអស់ ទៅបន្តិចទៅបងមិញ អូយចាប់ណាស់ អូនឈឺត្រង់ណា អូយ ឯងឃើញអូន ទៅបន្តិចតា វាត្រូវចំមកកន្លែងគេរបួសដឹង ប៉ាន់បន្តិច សម្លាញ់បើអត់ពីអូនទៅបងថែរក្សាគ្រួសាររបស់យើងឲ្យបានល្អណាស់ប្តីសម្លាញ់ បន្តិចសោះធុក អូន ជួនកាលមនុស្សគេមានជំងឺក្នុងខ្លួនស្រាប់ឯង មិនបានវាយប្រពន្ធខ្ញុំ អត់ចេតនាទេពូ អត់ទេមិនកើតទេជូនប្រពន្ធខ្ញុំទៅពេទ្យ អូដល់អ្នកពេទ្យណា ធំតែត្រូវម្ដាយហ្នឹង បន្តិចណា អូនឈឺខ្លាំងមែនទេ ឈឺខ្លាំងណាស់បែកធ្លាមអូនអស់ អូយ គេឈឺខ្លាំងណាស់ណា បាត់ចុងចុងបន្តិច អូនសម្លាញ់អូនប្រហែលជាគ្មានសង្ឃឹមទេបើសិនជាអូនស្លាប់ទៅផ្ទះអូនដីអូនបងត្រូវមើលថែឪពុកម្ដាយរបស់អូនផងហើយបងចាំសម្ដីរបស់អូនណាបងត្រូវទៅតាមសងសឹកឃាតករដែលសម្លាប់អូនឲ្យបានកុំឲ្យប្តីវាកូនវាចៅវាពូជរបស់វាឬណាមានសេចក្តីសុខឲ្យសោះ បងធ្វើតាម ដល់ អូន ថ្នាក់ហ្នឹង លោកកៃឡើយ បងធ្វើតាមអូនពួកឯងត្រូវតែយកប្រពន្ធយើងទៅពេទ្យហើយធានារ៉ាប់រងប្រពន្ធយើងឲ្យតតែជាលឺនៅ អត់អីទេថ្លៃព្យាបាលខ្ញុំខ្ញុំខ្ញុំចេញឲ្យត្រឹមប៉ុណ្្នឹងវាដូចជាគ្មានអីធ្ងន់ផង តើអូន បងសម្លាញ់អូនមិនរស់ទេ តែឥឡូវយកគាត់ទៅពេទ្យទៅគាត់ឲ្យគាត់មកមែនតើបង អូយ អូន ទៅទៅឯងឃើញឯងហ្នឹង អូនមិនរស់ទេ ឃើញអាហ្នឹងគេហៅថាប្តីប្រពន្ធឆ្លោះគ្នាគឺកាត់លៀបវាសយ មកពីឯងតើបើដបងឡើយឲ្យមកហើយចាប់អត់ ឥឡូវគេជូនគេមកពេទ្យគេចូលពេទ្យហ្នឹងចេញមកវិញមិនដឹងអស់ប្រហែល100ប្រហែលពាន់ទេមើលទៅធ្ងន់ណាស់ណាប្រពន្ធគេហ្នឹងមិនមែនស្រាលទេណា អីទេម៉ាត់ខ្ញុំប៉ះប៉ះហើចង់កញ្ចក់ហើអញ្ចឹងតិចដូចមិនសឹងប៉ះហង ឯងគិតថាទីគេប៉ុណ្ណាពេលដៃកម្លាំងឯងយឹតពីដៃខ្ញុំទៅដល់ដៃឯងមកជុំហ្នឹងឯងដឹងកម្លាំងប៉ុន្មានយូតុនម៉ែត្រទេ ខ្ញុំដឹងខ្លួនឯងច្បាស់ថាប៉ះមិនប៉ះតែសំខាន់មកអួយហ្មងហ្នឹងហើយមកសិតមកពេលអាថ្លៃថ្លៃទៀតអាធម្មតាមិនចូលទេ ជួនកាលគេមកអួយដើម្បីយកលុយយើងគេគិតថាយើងមានអសរងហ្នឹង តែទេ អញវាអសរងណាមួយរៀល កំណត់ចេញមកខ្ញុំដឹងបាត់ហើយ គាត់តែប្តីលេងតិចសោះឲ្យធ្វើងយណា ស្អែកនេះឃាតក ឯងដល់កចាំមើលតែប្រពន្ធគេ ខ្ញុំថ្ងៃក្រោយ ប្រពន្ធដល់កហើយ ខ្ញុំឈប់ចង់បានលុយឯងហើយព្រោះពេលដែលចង់បានលុយឯងម្ដងបងវេទនាតម្រាំឯងឲ្យធ្វើនេះធ្វើនោះខ្ញុំចង់អីធ្វើអីខ្លួនឯងពិបាកណាស់ខ្ញុំចង់បង្កើតអីរកស៊ីខ្លួនឯងបើខ្ញុំមានលុយវិញណាខ្ញុំណកខ្ញុំកំងអាវ៉ាន់ពីចិនយកមកលក់ហ្មងខ្ញុំឃើញពួកមិត្តភក្តិខ្ញុំគឺលក់ដាច់ណា ចុះមិនកំង ចុះខ្ញុំមានចេះស្អីខ្ញុំ កំងបើខ្ញុំអ្នកប្រើអេបបើយ៉ាងសៀប្រឆេះនេះ ចុះឯងចេះ កំងតាមអេបយ៉ាងសៀប្រឆេះមកលក់ដុំលក់រាយឬក៏តាមក្រុមហ៊ុនគេត្រូវការអីវ៉ាន់អីវ៉ាន់អីគេកំងតាមពីយ៉ាងសៀប្រឆេះ តែចឹងឯងផងបរៀនខ្ញុំយូរហើយ ដូចប្រធានក្រុមហ៊ុនបងអីក៏ចង់កំងអីវ៉ាន់អីអីក៏កំងពីតាមយ៉ាងសៀនឹងមកតា ហើយក៏មិនបរៀនខ្ញុំ ឥឡូវខ្ញុំបរៀនខ្ញុំចាប់ដើមបរៀនពីឥឡូវនេះឯងឃើញទេនេះអេបរបស់យ៉ាងសៀប្រឆេះ អាចជាមួយខ្ញុំចូលទៅក្នុង app ហ្នឹងឃើញទេអីវ៉ាន់គេគឺច្រើនប្រភេទច្រើនសន្តានរាប់លានមុខឯងឃើញអត់អឺអញ្ចឹងហើយសំខាន់គេមានឃ្លាំងគេឯងឃើញទេឃ្លាំងគេនៅចិនក៏មានឃ្លាំងនៅខ្មែរកុងតឺន័រអីខ្លួនគេឯងឃើញទេឃ្លាំងគេឡើងធំឃើញទេយើងមានទំនុកចិត្តហ្មងហើយមានអតិថិជនគាំទ្រច្រើនណាស់ app យ៉ាងសៀបឆៃហោយល់ទេហើយឥឡូវហ្នឹងឯងដឹងបើយេការដឹកជញ្ជូនគឺគេពងឲ្យមមាញឹកដឹកពីថាពីចិនមកខ្មែរអីគេមមាញឹកដឹកតាមជើងទឹកតាមពិតការដឹកវាមាន3វាមានជើងគោកជើងអាកាស ជើងទឹកយល់ទេតែឥឡូវហ្នឹងកំពុងតែមមាញឹកដឹកតាមជើងទឹកមែនតើហ្មងស្រួលណាស់ដឹកពីចិនមក direct មកខ្មែរគឺអត់មានថាចាំយូរអីខ្លាំងទេវាស្រួលអញ្ចឹងណាអឺហើយមួយទៀតណាឯងបើឯងចង់ដឹងព័ត៌មានបន្ថែមព័ត៌មានលម្អិតអីចឹងណារៀន chat ទៅ page ក្រុមហ៊ុនរបស់គេគេនឹងប្រាប់ព័ត៌មានមកយើងហើយយ ណា ល់អត់ ភ័យក្រុមហ៊ុន នេះ page ក្រុមហ៊ុនយ៉ាងសៀបឆេះ page របស់គេនេះឃើញអត់ អូ មានការអីចម្ងល់យើង chat ទៅ page គេបាន ឯង forward ភ័យគេឲ្យខ្ញុំមួយមក ចាំខ្ញុំ forward ដល់ឯងយល់ទេចង់ចង់ដឹងព័ត៌មានថែមតាក់ទងទៅ page ក្រុមហ៊ុនគេនឹងទៅមកឥឡូវខ្ញុំយកទូរស័ព្ទមកខ្ញុំ download app យ៉ាងសៀបឆេះឯងប្រើមកមក អូនឈឺខ្លាំងហ៎ អូនឈឺខ្លាំងណាស់ ទ្រាំតិចទៅអូនដល់ផ្ទះឥឡូវហើយ បងគេមក អូមកហ៎ មកហើយ អូយ៉ាងម៉េចទៅទេពូ មកអង្គុយអង្គុយសិន បងស្រី ហ៎បង អង្គុយសិនមក អង្គុយសិនណាអូន ហើយពេទ្យថាម៉េចទៅ ធ្នមធ្នមធ្នម អេឆ្ងល់ហើយប្រពន្ធខ្ញុំផ្ទះត្រូវមុខហើយមិនបានទៅរុំដៃវិញមិនបានត្រូវដៃវិញ ពេទ្យថាខ្ញុំត្រូវដៃធ្ងន់ជាងមក ហឹម ជុំមកចឹង ពីព្រោះខ្ញុំច្រត់ដៃទៅវាថ្លាស់ដៃ អូអាពេលដួលចេះទៅវាក្រិចដៃហ៎ ចា ព្រះអើយ អញ្ចឹងអញ្ចឹងពេលខ្ញុំត្រូវហ្នឹងមិនមែនត្រូវមុខទេត្រូវដៃវិញ ចាពេលដែលដួលទៅខ្ញុំច្រត់ដៃទៅគឺថ្លាស់ដៃតែម្ដង អាផ្ទះវាត្រូវមុខហើយតែពេលមុខនោះវាអត់អីទេផ្ទះប៉ុណ្ណឹងតែពេលដួលទៅនេះ អញ្ចឹងមិននេះយើងរួចខ្លួនហើយ ណាយើងរួចខ្លួនហើយយើងទទួលគាត់ត្រូវតែពីក្បាលឡើងទៅ អេរួចខ្លួនណាម៉េចណែណែណែមើលវិកាយប័ត្រនេះទៅនេះអស់ប្រមាណនេះចេញមក ប្រហែលឯង 75ម៉ឺនប៉ុណ្ណឹងហ្នឹង គាត់ថ្លៃមកម៉េចពេទ្យហ្នឹង អានេះថ្លៃពេទ្យទេណាជំងឺចិត្តទៀត គាត់ជំងឺចិត្តហ្នឹងគាត់កើតជំងឺអីគេចិត្តគាត់ហ្នឹង ណាចិត្តទៅសុកសុកមកវាយគេអានឹងជំងឺចិត្តណា មិនសុកសុកទេអានេះអចេតនាតាបង អចេតនាក៏ដោយមិនរបួសធ្ងន់នេះ ងាប់គាត់តែបួសប៉ុណ្្នឹងសោះឲ្យខ្ញុំបង់ថ្លៃចុកស្មាអ្នកស្លាប់ហើយ ឥឡូវខ្ញុំសម្រួលប៉ុណ្ណឹងថាឥឡូវខ្ញុំសម្រួលថា70ម៉ឺនហ្នឹងចុះ គាត់ចិត្តសមើផ្ដាច់ទៅមិនទៅឲ្យរួចគ្នាទៅកុំឲ្យពាក់ព័ន្ធ មិនបានទេគឺពេទ្យត្រូវឲ្យខ្ញុំទៅតាមដានមួយអាទិត្យម្ដងបន្ទាប់មក2ខែម្ដងបន្ទាប់មក4ខែម្ដងបន្ទាប់មក6ខែម្ដងត្រូវចេញថ្នាំព្យាបាលឲ្យខ្ញុំរហូត ខ្ញុំត្រូវតាមចេញលុយរហូតចឹងទៅ ត្រូវហើយ ដៃប្រពន្ធខ្ញុំអត់មានការងាររកស៊ីអីទេមែន គេអត់ដឹងទេ តាមតែចេញលុយឲ្យរហូតទៅគាត់តែដួលថាដៃប៉ុណ្ណឹង អីធ្ងន់ណាស់ណា ហីធ្ងន់ស្អី ពេលបើថាពិនិត្យមើលពិនិត្យឲ្យដឹងថាបាក់បាក់បើថាត្រូវកាត់ចោលឬមួយក៏មិនខ្ញុំសងតែម្ដងឲ្យចាប់ហ្មងចេះ ពួកខ្ញុំអត់មានអាសរងទេខ្ញុំនិយាយឲ្យអត់មាន insurance ទេតោះឲ្យជួអកលក៏បានដែរខ្ញុំបាញ់មួយលានសុំដើរចេញឯងគ្រាន់ផ្លោះប៉ុណ្ណឹងសោះយកមិនយក ប៉ុណ្ណឹង អត់ទេ ថាមិននេះទេទៅនេះហ្មងទៅទៅពិនិត្យមើលទាំងអស់ជាក់ស្ដែងគ្នាម្ដងទៀត យកអត់អូន យកទេបង សុំ QR មួយមកបញ្ចប់រឿងហ្មង អេឥឡូវជំងឺចិត្តទៀតឲ្យជំងឺចិត្ត20ម៉ឺនទៀតមក ឥឡូវ ជំងឺចិត្តទៀតមក ហឹមជំងឺចុកអួតអីទេយកតែប៉ុណ្្នឹងទៅ ឥឡូវ90ម៉ឺនតាយក អេពូនេះដូចដាវធ្វើគ្រោះថ្នាក់ដើម្បីបានលុយចំណេញមិនទេ គ្រោះថ្នាក់គេឈរតាគេសោះ មិញថាឲ្យមកលឿនឥឡូវទៀតកៅ